បាទសូមគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែក៏ដូចជាបងប្អូនយើងទាំងអស់គ្នាបាទសារជាថ្មីពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់នៃការឲ្យតម្រុយឆ្នោតវៀតណាមដែលហៅថាឆ្នោតយួនពុកម៉ែបងប្អូនបាទជារៀងរាល់ថ្ងៃបាទអត់មានតែងតែជូតចែកជូននៅតម្រុយលេខល្អៗប្រចាំថ្ងៃចែកជូនទៅពុកម៉ែបងប្អូនបាទយកទៅធ្វើការផ្សងសំណាងណាបាទថ្ងៃនេះ admin ធ្វើការអធិប្បាយក៏ដូចជាយើងផ្ទៀងផ្ទាត់នៅលទ្ធផលបាទសម្រាប់ថ្ងៃកាលពីម្សិលមិញពុកម៉ែបងប្អូនបាទយើងចូលបានគ្រាន់ដែរពុកម៉ែបងប្អូនកាលពីម្សិលមិញបាទមុននឹងយើងចូលទៅកាន់នៃការឲ្យតម្រុយនៅថ្ងៃថ្មីបាទ admin សូមនាំពុកម៉ែបងប្អូនយើងបាទទៅផ្ទៀងផ្ទាត់លទ្ធផលនៅថ្ងៃចាស់បន្តិចបាទតើយើងចូលនៅលេខណាខ្លះពុកម៉ែបងប្អូនបាទចឹងកាលពីម្សិលមិញ admin បានឲ្យលេខតូចបាទ81បាទ56 95និង43បាទលេខធំ admin ឲ្យ826និង481បាទសម្រាប់ខ្ទង់អូស admin ឲ្យអូស8ហើយនិងអូស5ចឹងតោះយើងទៅមើលក៏ដូចជាផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោង4ទាំងអស់គ្នាបាទចឹងសម្រាប់លទ្ធផលនៅម៉ោង4បាទសម្រាប់ប៉ុស្តិ៍ A បាទចេញអឺ20គត់ពុកម៉ែបងប្អូនបាទ20គត់បាទ20គត់និង108បាទ108ចឹងសម្រាប់អឺពហូបាទ57គឺយើងចូល admin ឲ្យ56បាទយើងចូលចំនៅក្នុងអូសណាបាទចូលបានមួយគ្រាប់បាទហើយសម្រាប់លេខធំបាទចេញ943បាទ943បាទអញ្ចឹងសម្រាប់ BCD បាទចេញ83បាទសម្រាប់ប៉ុស្តិ៍ B បាទចេញ83និង111បាទសម្រាប់លេខធំបាទចឹងសម្រាប់ប៉ុស្តិ៍ C ពុកម៉ែបងប្អូនបាទចេញ11បាទនិង831បាទអធិស្ឋាន831បាទចឹងសម្រាប់ប៉ុស្តិ៍ D ណាពុកម៉ែបងប្អូនយើងបាទសម្រាប់ប៉ុស្តិ៍ D គឺចេញ81បាទយើងចូលចំតែម្ដងសម្រាប់ខ្ទង់8 admin ឲ្យ81បាទយើងចូលចំតែម្ដងបាទអាចមើលបានពុកម៉ែបងប្អូនយើងបាទ81ចំតែម្ដងបាទនេះពុកម៉ែបងប្អូនយើងបាទ81នេះចូលចំល្អមែនទែនបាទបាទ81និងលេខធំបាទ3 11បាទចឹងសម្រាប់លទ្ធផលនៅម៉ោង4បាទយើងចូលបានប៉ុណ្ណឹងពុកម៉ែបងប្អូនបាទយើងទៅផ្ទៀងផ្ទាត់លទ្ធផលនៅម៉ោង6ទាំងអស់គ្នាបាទចឹងសម្រាប់លទ្ធផលនៅម៉ោង6បាទសម្រាប់ពោ A ពីលេខបាទចេញ85បាទ85យើងចូលបានចំខ្ទង់អូទៀតហើយពុកម៉ែបងប្អូនបាទ85បាទ67បាទ67អធិស្ឋានបាទ67 admin ឲ្យ56ពុកម៉ែបងប្អូនបាទ56បាទ56គឺយើងចូលចំទៀតហើយសម្រាប់56ណាពុកម៉ែបងប្អូនយើងបាទសម្រាប់ខ្ទង់5ផងដែរបាទ56 63បាទឲ្យមើលបន្តិចសម្រាប់56របស់យើងបាទពុកម៉ែបងប្អូនបាទនេះ56បាទយើងចូលចំតែម្ដងចឹងសម្រាប់លេខធំបាទចេញអឺ294បាទ294បាទអឺ739បាទ215បាទយើងអត់បានចូលទេពុកម៉ែបងប្អូនយើងបាទចឹង BCD ពុកម៉ែបងប្អូនបាទចេញ0វ៉ាន់តាបាទ0វ៉ាន់តា974បាទចឹងសម្រាប់ពោ C ពុកម៉ែបងយើងបាទ74បាទ74និង009បាទចឹងសម្រាប់ពោ D ពុកម៉ែបងប្អូនបាទចេញ04បាទ04និង90 097បាទសារលេខធំផងដែរបាទយើងអត់បានចូលទេពុកម៉ែបងប្អូនយើងបាទយើងចូលបានចំតែប៉ុស្តិ៍ A ណាបាទយើងចូលចំអូសហើយនឹងចំត្រង់តែម្ដងសម្រាប់56បាទសង្ឃឹមថាពុកម៉ែបងប្អូនយើងបានយកទៅផ្សងសំណាងគឺយើងបានចូលទាំងអស់គ្នាផងដែរបាទចឹងយើងផ្ទៀងផ្ទាត់លទ្ធផលប៉ុណ្ណឹងហើយពុកម៉ែបងប្អូនយើងបាទយើងចូលទៅមើលនៃការឲ្យតម្រុយនៅថ្ងៃថ្មីជាមួយនឹង admin តែម្ដងបាទចឹងមុននឹងយើងចូលទៅកាន់នៃការឲ្យតម្រុយនៅថ្ងៃថ្មីបាទ admin ក៏សំណូមពរសូមចិត្តទៅដល់ពុកម៉ែបងប្អូនយើងបាទដែលទើបនឹងចូលមកទស្សនានៃការឲ្យតម្រុយរបស់ admin ពុកម៉ែបងប្អូនក៏ដូចជាអូឃើញនៅការឲ្យតម្រុយរបស់ admin បាទជួយជួយចុចជាវក៏ដូចជាដាក់រូបសញ្ញាកណ្ដឹងនិងមេដៃម្នាក់មួយម្នាក់មួយដើម្បីជាកម្លាំងចិត្តដល់ admin ហើយក៏ងាយស្រួលទៅដល់ពុកម៉ែក៏ដូចជាបងប្អូនយើងទាំងអស់គ្នាបាទតាមដាននៅការឲ្យតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃរបស់ Channel Admin បានរាល់ថ្ងៃតែម្ដងព្រោះការឲ្យតម្រុយរបស់ admin គឺចែកជូន free free ពុកម៉ែបងប្អូនបាទ សូមត្រឹមតែបងប្អូនយើងជួយចុចជាវក៏ដូចជាដាក់រូបសញ្ញាកណ្ដឹងបាទឲ្យ admin ម្នាក់មួយម្នាក់មួយណាពុកម៉ែបងប្អូនបាទអញ្ចឹងតោះសម្រាប់តម្រុយនៅថ្ងៃថ្មី admin បានរៀបចំរួចរាល់ហើយបាទសង្ឃឹមថាពុកម៉ែបងប្អូនយើងយកទៅផ្សងសំណាងក៏សូមឲ្យហេងហេងដូចកាមសាមិញផងដែរបាទអញ្ចឹងសម្រាប់លេខតូច admin ឲ្យពុកម៉ែបងប្អូនបាទadmin ឲ្យបាទ6បាទឲ្យ65 24 91បាទនិង46បាទបាទអធិស្ឋានពុកម៉ែអធិស្ឋានបាទចឹងលេខតូចបាទកុំភ្លេចលេងត្រែងក៏ដូចជាលេងគុណត្រឡប់ឬក៏ឡើងមួយលេខចុះមួយលេខណាពុកម៉ែបងប្អូនបាទហើយលោចេញឡើងមួយលេខចុះមួយលេខយើងលេងរោងណាពុកម៉ែបងប្អូនយើងបាទលេងរោងកុំឲ្យស្ដាយបាទចឹងសម្រាប់លេខធំបាទ admin ឲ្យ5បាទ admin ឲ្យបាទជាស្រ័យ admin ឲ្យ5 48បាទគុណមកពុកម៉ែបងប្អូនបាទយើងគុណមកសម្រាប់លេខធំបាទសម្រាប់មកខ្ទង់ទៀត admin ឲ្យ2កៅគាត់បាទគុណដូចគ្នាណាសម្រាប់លេខធំផងដែរបាទចុះសម្រាប់ខ្ទង់អូស admin ឲ្យចំនួន2ខ្ទង់បាទ admin ឲ្យអូសបាទអូសនៅខ្ទង់6ណាបាទ6ទៀតហើយបាទសាមញ្ញឲ្យអូស58បាទថ្ងៃនេះឲ្យអូស6អឺម្ដងបាទអូស6ហើយនឹងអូស9បាទបាទឆ្លាញ់នឹងពេញចិត្តអាចយកទៅផ្សងសំណាងបានពុកម៉ែបងប្អូនបាទឆ្លាញ់នឹងពេញចិត្តលេខមួយណាខ្ទង់មួយណាណាបាទមិនសូមជូនពរឲ្យហេងហេងបាទត្រូវចំចំទាំងអស់គ្នាផងដែរបាទពុកម៉ែក៏ដូចជាបងប្អូនបាទថ្ងៃនេះក៏ admin ក៏មានតម្រុយតែប៉ុណ្ណឹងយកមកចែកជូនយកទៅធ្វើការផ្សងសំណាងបាទហើយក៏ជូនពរពុកម៉ែបងប្អូនយើងបាទឲ្យសុខភាពល្អសំណាងល្អរកស៊ីទៅទៅទៀនមានបានគ្រប់ក្រុមគ្រួសារផងដែរបាទជាចុងក្រោយក៏ admin សនំពោសូមចិត្តបាទបងប្អូនយើងបាទកុំភ្លេចជួយចុចជាវក៏ដូចជាដាក់រូបសញ្ញាកណ្ដឹងដល់ Channel របស់ admin ម្នាក់មួយផងបាទ admin សូមអរគុណច្រើនទុកជាមុនបាទចា admin សូមគោរពលាបាទជួបគ្នាជាមួយនឹង admin នៅថ្ងៃស្អែកជាបន្តបន្ទាប់ទៀតតាមពេលវេលានៅម៉ោងដដែលបាទ admin សូមអរគុណបាទសូមគោរពលា។